อาคุณ CEO Master Club Maintain ដែលពេលដែលខ្ញុំបានចូលសមាជិកទើបដឹងថាតើយើងនៅកម្រិតណានៅកន្លែងណាដោយសារអាជីវកម្មរបស់ខ្ញុំគឺបើកនៅពេលដែល COVID មកគឺនៅពេលដែល COVID ចាប់ផ្ដើមគឺយើងចាប់ផ្ដើមហ្មងអញ្ចឹងវាធ្វើឲ្យយើងស្គាល់ពីភាពអ្វីជាលំបាកហើយអា COVID ក៏អត់ទៅឆ្ងាយពីយើងដែរហើយអាជីវកម្មយើងក៏នៅតែដំណើរការបានរាល់ថ្ងៃមុនដំបូងគឺហេងសួយសតសាតហ្មងព្រោះយើងអត់មានគំនិតថាធ្វើឲ្យវាទៅជាស្តង់ដាទេដោយសារតែយើងអត់ដឹងក្បួនប៉ុន្តែពេលដែលចូល Master CEO Club ទើបដឹងថាហេងសួយពិតប្រាកដមែនតែសំណាងដែរដែល COVID ចាប់បានបញ្ចប់ហើយបន្ទាប់មកទៀតក៏ធ្វើឲ្យយើងដឹងថាតើសមត្ថភាពយើងនឹងនៅប៉ុណ្ណឹងឬក៏អាចខ្លាយទៅជាធំជាងនឹងហើយក៏អរគុណ CEO Master Club មែនទែនដែលពេលដែលខ្ញុំបានចូលសមាជិកទើបដឹងថាតើយើងនៅកម្រិតណានៅកន្លែងណាក្បួនរៀបចំចាត់ចែងអាជីវកម្មរបស់យើងគឺសំខាន់បំផុតអញ្ចឹងខ្ញុំមានទស្សនវិស័យមួយសម្រាប់ខ្លួនខ្ញុំគឺថាបើយើងល្ងង់យើងនៅធ្វើជាចេះយើងនឹងល្ងង់មួយជីវិតអញ្ចឹងខ្ញុំក៏សម្រេចចិត្តចូលជា CEO Master Club ហើយបានរៀនបានដឹងបានយល់ច្រើនហើយក៏នៅមានច្រើនទៀតដែលត្រូវរៀនដោយសារតែ